សូមជម្រាបសួរលោកគ្រូអ្នកគ្រូបាទវីដេអូនេះគឺជាវីដេអូបង្ហាញអំពីការធ្វើបច្ចុប្បន្នភាពទិន្នន័យពីប្រព័ន្ធចាស់ចូលមកក្នុងប្រព័ន្ធថ្មីបាទខ្ញុំសូមជម្រាបដែរថាប្រព័ន្ធថ្មីនេះគឺយើងបានក្រុមការងារបានបន្ថែមនៅចំណុចតារាងសូចនាករនោះគឺយើងបានបន្ថែមទៅលើសូចនាករកិច្ចព្រមព្រៀងសមិទ្ធកម្មបាទហើយក៏ដូចជាធ្វើបច្ចុប្បន្នភាពលើទម្រង់របាយការណ៍សមិទ្ធកម្មបាទអញ្ចឹងកុំឲ្យខាត់ពេកខ្ញុំសូមចូលតែម្ដងគឺនៅពេលដែលលោកស្រីទាញប្រព័ន្ធនេះបាទពីតាម Telegram មកគឺកុំភ្លេចដោះ unblock បាទគឺយើងចូលទៅ select ទៅលើ file ហើយចូលទៅ property ហើយនឹងយើងដោះយកពី unblock បាទបន្ទាប់ពីបើក file នេះហើយគឺលោកស្រីចូលមកចុចទៅលើ logo របស់ក្រសួងអប់រំបាទដើម្បីធ្វើការជ្រើសរើស file ដើម្បីបញ្ចូលទិន្នន័យក្នុង file ថ្មីនេះបាទអញ្ចឹងខ្ញុំសូមជ្រើសរើសយក file មួយនេះគឺរបស់ខាង image បាទអញ្ចឹងលោកស្រីធ្វើការរងចាំបន្តិចបាទដោយសារតែប្រព័ន្ធនេះនឹងធ្វើការ clear ទិន្នន័យចាស់មានន័យថាដែលមាននៅក្នុងប្រព័ន្ធថ្មីហ្នឹងគឺទៅ clear ទិន្នន័យដើម្បីធ្វើការទាញយកទិន្នន័យថ្មីចូលបាទអញ្ចឹងអាចចំណាយពេលប្រហែលជា5នាទីបាទដើម្បីធ្វើការទាញទិន្នន័យចូលបាទអញ្ចឹងដើម្បីអាចធ្វើឲ្យការទាញនេះអាចចូលលោកស្រីអាចបិទប្រព័ន្ធអ៊ីនធឺណិតសិនក៏បានដែរដើម្បីកុំឲ្យកុំព្យូទ័ររបស់យើងគឺគាត់ដំណើរការទៅវាមានទម្ងន់អញ្ចឹងយើងអាចបិទ Wi-Fi ឬមួយក៏ផ្ដាច់អ៊ីនធឺណិតសិនដើម្បីឲ្យប្រព័ន្ធដើម្បីកុំព្យូទ័ររបស់យើងមានសមត្ថភាពគ្រប់គ្រាន់ក្នុងការទាញបាទអញ្ចឹងពេលដែលទាញបានរួចរាល់ហើយនេះបាទអញ្ចឹងគាត់នឹងលូត message មកប្រាប់ថា file ហ្នឹងបានទាញរួចរាល់ហើយអញ្ចឹងជំហានបន្ទាប់គឺគាត់ឲ្យយើងធ្វើការ save ជា file ថ្មីមួយបាទដើម្បីជៀសវាងកុំឲ្យយើង error ឬមួយអីចឹងទៅបាទអញ្ចឹងនេះ file ថ្មីមួយខ្ញុំសូមជ្រើសរើសដាក់នៅ document បាទទុកនៅ document ហើយខ្ញុំធ្វើការរក្សាទុកមានន័យថា save ទុកបាទអញ្ចឹងការងារបន្តទៀតគឺមាន3ចំណុចដែលលោកគ្រូត្រូវធ្វើគឺទី1គឺត្រូវបញ្ចូលសូចនាករកិច្ចព្រមព្រៀងសមិទ្ធកម្មនេះទៅក្នុងប្រព័ន្ធរបស់យើងបាទអញ្ចឹងចូលមកយុគឋានអង្គភាពនេះមកបាទបន្ទាប់មកយើងចូលទៅផែនការប្រតិបត្តិអញ្ចឹងយើងអត់ចូលផែនការប្រតិបត្តិទេយើងចូលទៅពិនិត្យមើលផែនការប្រតិបត្តិផែនសកម្មភាពអន្តរការក៏យើងអត់ប៉ះពាល់ដែរគឺយើងមកពិនិត្យសូចនាករនឹងចំណុចដើមបាទដើម្បីធ្វើការកែសម្រួលអញ្ចឹងនេះគឺជាអ្វីដែលយើងទាញបានគឺនេះគឺជាសូចនាករ PB បាទហើយខាងលើនេះគឺជាកន្លែងដែលយើងត្រូវបញ្ចូលសូចនាករកិច្ចព្រមព្រៀងសមិទ្ធកម្មបាទដើម្បីអាចបញ្ចូលបានគឺលោកគ្រូត្រូវចុចទៅលើពាក្យកែសម្រួលនេះបាទនៅពេលដែលចុចកែសម្រួលនេះគាត់នឹងពលាតមកហើយបាទអញ្ចឹងខ្ញុំដោយសារតែនេះកុំឲ្យខាតពេកខ្ញុំសូមឧទាហរណ៍ copy យកសូចនាករនេះមកអញ្ចឹងលោកគ្រូអាចបើកក្នុងកិច្ចព្រមព្រៀងសមិទ្ធកម្មរបស់លោកគ្រូទៅលោកគ្រូតាមអង្គភាពនីមួយៗបាទអញ្ចឹងយើងបញ្ចូលមកបាទយើងមាន Word ឬមួយក៏មានក្នុង Excel ហ្នឹងបាទយើងបញ្ចូលមកតែធ្វើមិនក៏ដោយហើយសូចនាករទាំងអស់ហ្នឹងគឺដូចទៅនឹងអ្វីដែលបានចុះហត្ថលេខាបាទអញ្ចឹងយើងបញ្ចូលកិច្ចព្រមយើងចូលសូចនាករបាទបន្តទៀតគឺយើងមានជាឯកតាបាទជាឯកតាបាទយើងបញ្ចូលមកបាទអញ្ចឹងឯកតានោះបាទអញ្ចឹងដោយសារតែកិច្ចព្រមព្រៀងសមិទ្ធកម្មនេះយើងមិនទាន់បានរៀបចំលេខកូដឬមួយក៏
dương riệp chấm chi thảo ca từ tám sau cho con thì mùi nâng thì chẳng lúc rú ai thầm tập về châu sau cho có rồng bó than phép nâng trong này tới cứ mua có ai bắt thảm nơi ông có phép đài từ tuồng tục không cá bỏ với sau cho con mình nâng bà dương ai chỉ được bàn bà chỉ mùi khi nâng đá trong sông cho xem mẹpจะเก่าการเพียบก็โดยคณิตได้ไปโชว์มาจังลูกครูอาจมีไหนในขนมเปิดแต่มุนลงไปจูนเตอร์ข้างอยู่ทานแรงทบก็เลยมัวก่อฟ้าแรงอยู่ทานแรงทบบานประดอเอาตลอดมาวิ่งแต่ตัวมือกิจพรมเทียนสมรรถกรรมนั้นก็ยืงอาจโยมาไปโชว์ขนมน้องบ้าประสันบานลูกครูไปโชว์โซชนาก็ต้องเอาในคอเปียไว้แต่บานโชว์หลายๆค้าเราเวียงอนุกรรมที่จะมวยน้องประเทศกรรมที่ก่อนอยู่กับท่านนึงเอาลูกครูตลอดเยอะเตยรีบจำหลังวิ่งได้บ้างchẳng nó cái nông nỉ mà dương bàn bà châu rủi ro lái bà chẳng những chạy máu bà châu tình này bà trong trong nơi ní nhung khơi miền ông gặp hiệp mua trong nuốn đài cầm nót sàn phép có đôi chia cho nói đau từ tam bà chăm chạp nó miền lẹ cái nạ muối đã ai thua ở bà bọn ấy bà bạn không cả vào bệnh miền ông gặp hiệp mua trong nuốn có đã sâu cho nà co mua trong máu bà tỏ mò tiết sàn phép ní có thể họ ta đôi chia thầm mà một sốศึกษาตัวอย่างภูมิยังเต๋อจำนวนประมาณยังเต๋อมาถ้ามารอยหรือมวยก็ปีรอยดอกเปย์หายไปต่อมาในขนมกะเหลาในตะมวยนั้นคือเมียนนมชุ่มตัวอย่างภูมิมาดะมารอยเทียนมาจังจังเงียบทานในขนมนี้เวียงคนปปอนมันai thuộc các kẻ địa bàn thì chẳng luôn cứu thở tận nhét sâu cho nàng có cú và thọt máu dưới đã sâu cho nàng có ròn nó máu bắt thầm phum tụ dạ phum lớn ta cho nên đau vào màn và để lấy sâu cho nàng có mùi tiết đôi chi ở vậy để bông ta khơi ní cứ sâu cho nàng có mùi ní có thưa ca sâu có đồng linh lịch cắm và bón cho nuôn bầy và cứ miền bón em mấy bón cục lòng thôn thêm nốt nông bón cục lòng lạnh thọ nông bón mỗi tiết buồn bón mà chẳng nơi khungนี้คือก็ดัสถานเพียบมาแบบนี้มีในทางก็เพื่อเอ็มมีHMI นั่งประปอนลำทองนี้เพื่อสุขดมในการมือนี้มาจังเฮียทาประปอนเอ็กเซยังถือการแกะนี้มาแต่ตัวเลยตีขนมการในแบบนี้ส้มลูกครูช่วยกายกายสำรวจทำไมกระด้อยเอายังอาจถือการvì nằm lại màn đã chỉ bạc màn sái đã vì lại màn và cái nông đấy bây giờ đã bòn đã chỉ lịch muối bán bòn muối vì này là hàm này ở sau có đồng lịch cả bòn muối và chẳng cái đó bê cái lại vò vé nhưng ai thừa cả vì nằm lại màn và mình thấy bây giờ đã bài ní cứ tròn tại dương màn bòn muối nước bán sầm mệt bàn rồi phía rồi mình thấy thì họ thay dương màn thừa cả từ lừa bật bòn piហើយបាទអញ្ចឹងយើងពិបាកក្នុងការដាក់លទ្ធផលអញ្ចឹងយល់ល្អយើងដាក់ជាភាគរយមានន័យថាប្រព័ន្ធហ្នឹងពេលណាចាប់បាច់បញ្ចូលគ្នាទាំង3ប្រព័ន្ធនឹងបានអញ្ចឹងស្មើនឹង 100% អញ្ចឹងបើបានត្រឹមតែ2ប្រព័ន្ធអញ្ចឹងយើងអាចបានឡើងដល់70យើងអាចបញ្ចូលទៅ 75% បាទអញ្ចឹងនេះគឺជាការកំណត់មួយដើម្បីអាចងាយស្រួលក្នុងការវាស់វែងឬមួយក៏ប្រព័ន្ធក្នុងការគណនាបាទចឹងនេះក៏ដូចគ្នាដែរបាទចឹងខ្ញុំសូមដាក់ជាភាគរយបាទអញ្ចឹងបើសិនជាបានតែ2ប្រព័ន្ធអញ្ចឹងយើងបាន 70% បើយើងបានដល់ទៅ3ប្រព័ន្ធនឹងគឺ 100% បាទអញ្ចឹងសម្រាប់ការវិនិច្ឆ័យបាទអញ្ចឹងនេះគ្រាន់តែជាការឧទាហរណ៍ទេអញ្ចឹងអាចនៅតាមអង្គភាពនីមួយៗសូចនាករក្នុងកិច្ចព្រមព្រៀងសមិទ្ធកម្មអាចខុសជាមួយនឹងសូចនាករ
ថវិកាកម្មវិធីប៉ុន្តែលោកគ្រូអ្នកគ្រូត្រូវតែបើសិនជាដូចគ្នាឬមួយក៏ខុសគ្នាក៏ត្រូវតែបញ្ចូលដែរបាទព្រោះតិចទៀតយើងនឹងធ្វើការអភិវឌ្ឍប្រព័ន្ធនឹងបន្ថែមទៀតសម្រាប់អគ្គនាយកដើម្បីធ្វើការវិនិច្ឆ័យសូចនាករទាំងពីរនឹងបាទអញ្ចឹងពេលដែលរួចរាល់ហើយគឺសូមចុចបញ្ចូលទិន្នន័យមកបាទអញ្ចឹងនេះរួចរាល់ហើយបាទអញ្ចឹងខ្ញុំសូមទៅទំព័រដើមនេះជាដំណាក់កាលទី1រួចរាល់ហើយអញ្ចឹងយើងចូលទៅដំណាក់កាលទី2គឺថយក្រោយមកបាទថយក្រោយមកគឺយើងចូលទៅបញ្ចូលលទ្ធផលបាទអញ្ចឹងចុចមកប្រសិនបើយើងចូលទៅពិនិត្យមើលលទ្ធផលបាទអញ្ចឹងនេះគឺយើងធ្វើការទាញមានន័យថាយើងមកដល់ត្រីមេទី2យើងធ្វើការទាញលទ្ធផលត្រីពីត្រីមេទី2នៅក្នុងនេះខ្ញុំឆ្លៀតឱកាសជួយកែសម្រួលតិចក៏មានអង្គភាពមួយចំនួនដែលផ្ដល់ព័ត៌មានមកឲ្យគ្រប់គ្រងជ្រួយដែរក្នុងករណីសកម្មភាពដែលមិនបានអនុវត្តគឺកន្លែងអនុវត្តបាននេះគឺអត់ចំហចោលទេត្រូវតែបញ្ចូលលេខ0បាទដើម្បីបញ្ជាក់ថាសកម្មភាពនឹងយើងអត់បានអនុវត្តហើយក៏យើងបង្ហាញអំពីមូលហេតុបាទអញ្ចឹងគាត់បានបង្ហាញពីមូលហេតុហើយបាទក្នុងនេះគឺមានបាទយើងបញ្ចូលមកសួរមូលហេតុអីបានយើងត្រូវការបញ្ចូលលេខ0នេះដើម្បីឲ្យលុបស្ថានភាពលេខ3បាទដោយសារតែក្នុងនេះគឺការអនុវត្តចប់លេខ1បានអនុវត្តលេខ2និងមិនបានអនុវត្តលេខ3នេះគឺត្រូវយកមកធៀបនឹងចំនួនសូចនាធៀបនឹងសកម្មភាពដែលយើងធ្វើការវាយតម្លៃទាំងអស់នេះប្រសិនបើយើងធ្វើការវាយតម្លៃសកម្មភាពនឹងទាំងអស់ទេធ្វើឲ្យប្រព័ន្ធនេះវាយតម្លៃបាត់សកម្មភាពរបស់លោកគ្រូអ្នកគ្រូបាទអញ្ចឹងយើងបញ្ចូលមកបាទសម្រាប់សកម្មភាពដែលមិនបានអនុវត្តបាទអញ្ចឹងរួចរាល់ហើយយើងចុចយកបញ្ចូលទិន្នន័យមួយទៀតក្នុងករណីមួយបាទប្រសិនបើលោកគ្រូអ្នកគ្រូបានកែហើយបាទឧទាហរណ៍ថាខ្ញុំឥឡូវយើងចុចបញ្ចូលទិន្នន័យហើយបាទអញ្ចឹងមកដល់នេះគឺយើងចូលមកធ្វើការវាយតម្លៃសូចនាករតើយើងបានវាយតម្លៃអត់ខ្ញុំឧទាហរណ៍ថាយើងបាន70%ហើយបាទមានន័យថាយើងធ្វើការងារប្រហែល70%បាទ10%បាទ10បាទ40%នេះគឺ25%បាទអញ្ចឹងនៅក្នុងនេះគឺយើងមានសូចនាករកិច្ចព្រមព្រៀងសម្រាប់1សូចនាករកម្រិតថវិកាកម្មវិធីយើងសម្រាប់បាន3បាទហើយនេះគឺបញ្ហាប្រឈមខ្ញុំសូមញញឹមដែរថាសម្រាប់ប្រព័ន្ធនេះគឺនៅពេលដែលទាញចេញជារបាយការណ៍គឺយើងនឹងទាញយកសូចនាករណាដែលសម្រាប់ចំណុចដៅក៏ដូចជាបញ្ហាប្រឈមនីមួយៗដែលមិនបានសម្រាប់ចំណុចដៅនឹងចូលទៅក្នុងរបាយការណ៍អញ្ចឹងសូមលោកគ្រូអ្នកគ្រូបញ្ជាក់អំពីបញ្ហាប្រឈមនីមួយៗដែលមិនសម្រាប់ចំណុចដៅហ្នឹងឲ្យបានច្បាស់លាស់ដើម្បីបញ្ចូលទៅក្នុងរបាយការណ៍តែម្ដងកុំឲ្យយើងចំណាយពេលធ្វើការងារហ្នឹងពីរដងបាទអញ្ចឹងពេលដែលបញ្ចូលរួចរាល់ហើយយើងចុចពាក្យបញ្ចូលទិន្នន័យមកបាទអញ្ចឹងបានរួចរាល់ហើយបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ចំណុចមួយទៀតគឺកន្លែងនេះបាទសកម្មភាពនេះខ្ញុំសូមបញ្ជាក់បន្តិចសម្រាប់ប្រព័ន្ធថ្មីនេះមានលោកគ្រូអ្នកគ្រូមួយចំនួនបញ្ចូលលទ្ធផលហើយដល់ពេលបើកមកវិញបាត់លទ្ធផលបាទឧទាហរណ៍ថានេះគឺយើងបានបញ្ចូលរួចរាល់ហើយអញ្ចឹងបន្ទាប់មកយើងធ្វើការកែឧទាហរណ៍ថាយើងកែយើងលុបនេះចោះបាទយើង6នេះបាទយើងកែមកដាក់6វិញពី0វិញមក6វិញមានន័យថាសម្រាប់ប៉ុន្តែយើងអត់ចុចបញ្ចូលទិន្នន័យទេហើយយើងក៏ទៅសូចនាករឬមួយក៏យើងទៅទំព័រដើមបាទអញ្ចឹងយើងទៅទំព័រដើមបាទបន្ទាប់មកយើងចូលមកពិនិត្យមើលលទ្ធផលវិញបាទអញ្ចឹងចង់ជម្រាបថាទិន្នន័យកន្លែងនេះលេខ6នេះលេខ6ដែលយើងបានកែនេះគឺនឹងត្រឡប់មកជា0វិញឬមួយក៏ទិន្នន័យដែលបានបញ្ចូលសម្រាប់ត្រីមាសទី2មានន័យថាប្រព័ន្ធនេះពេលដែលយើងចូលគឺផ្អែកទៅតាមក្របខ័ណ្ឌពេលវេលាអញ្ចឹងបើសិនជាក្របខ័ណ្ឌពេលវេលារបស់យើងដាក់លេខ2ក្របខ័ណ្ឌពេលវេលាត្រីមាសទី2ប្រព័ន្ធគាត់នឹងទាញទិន្នន័យណាដែលមាននៅក្នុងត្រីមាសទី2នឹងបញ្ចូលត្រឡប់មកវិញ
បាទអញ្ចឹងបើសិនបើយើងវាយលេខ6មែនប៉ុន្តែយើងអត់បានចុចបញ្ចូលទេពេលដែលយើងបើកប្រព័ន្ធបើកចេញទៅវិញអត់បានចុចបញ្ចូលទិន្នន័យហើយយើងចូលត្រឡប់មកវិញគាត់នឹង back up ឬមួយក៏ទាញទិន្នន័យរបស់ត្រីមេទី2ចូលអញ្ចឹងត្រីមេទី2កន្លែងនេះគឺលេខ0គាត់នឹងត្រឡប់មកលេខ0ប៉ុន្តែបើយើងចុចបញ្ចូលទិន្នន័យអញ្ចឹងប្រព័ន្ធនេះគាត់អាចដឹងថាបានបញ្ចូលថាតួលេខដែលយើងបានកែនេះគឺសម្រាប់ត្រីមេទី2បាទអញ្ចឹងយើងអាចចូលទៅត្រឡប់មើលវិញបាទអញ្ចឹងលេខ6បាទលេខ6អញ្ចឹងខ្ញុំកុំឲ្យខុសទិន្នន័យខ្ញុំសូមបញ្ចូលលេខ0វិញបាទបញ្ចូលទិន្នន័យបាទខ្ញុំសូមទៅតំបន់ដាក់អញ្ចឹងនេះគឺជាការងារទី2ដែលលោកគ្រូត្រូវអនុវត្តបាទអញ្ចឹងខ្ញុំសូមត្រឡប់ទៅតំបន់ដើមវិញថយទៅក្រោយវិញបាទអញ្ចឹងការងារទី3គឺយើងចូលទៅទាញទិន្នន័យបាទអញ្ចឹងទាញទិន្នន័យចូលទៅរបាយការណ៍បាទដើម្បីទាញបានជារបាយការណ៍បាទសម្រាប់ការរបាយការណ៍នេះដែរគឺនៅពេលដែល file ចាស់របស់យើងមានទិន្នន័យក្នុងរបាយការណ៍ខ្លះគាត់នឹងទាញមកបាទនឹងបញ្ចូលមកបាទនេះសេចក្តីផ្ដើមវឌ្ឍនភាពអត្ថភាពបាទខ្ញុំសូមជម្រាបដែរមានអង្គភាពមួយចំនួនដែលបញ្ចូលសកម្មភាពអត្ថភាពនេះបាទមានអង្គភាពខ្លះគាត់បានខលមកតាក់ទងមកគាត់ថាលោកគ្រូខ្ញុំបញ្ចូលអស់ទេសកម្មភាពអត្ថភាពរបស់ខ្ញុំលោកគ្រូឲ្យតែ5កាលមុនខ្ញុំឲ្យ5ឥឡូវខ្ញុំឡើងឲ្យដល់10បាទបន្ទាត់គាត់ថាអត់គ្រប់ទេ10នឹងបាទព្រោះគាត់ច្រើនលើសពី10បាទខ្ញុំក៏មិនដឹងថាតើអង្គភាពនីមួយសកម្មភាពដែលសម្រាប់ទៅលើអត្ថភាពនីមួយហេតុអីបានជាច្រើនម៉េះបាទទៅដល់លើសពី10បាទសកម្មភាពដែលគ្រប់គ្រងអត្ថភាពគួរណាតែ3ឬមួយក៏5ហ្នឹងគឺច្រើនពេកហើយបាទព្រោះនេះមិនមែនជាសកម្មភាពដែលរាយការណ៍អំពីសកម្មភាពការងារប្រចាំឬមួយក៏ជាការងារផ្សេងដែលមាននៅក្នុងផែនការបប្រតិបត្តិទេគឺមានន័យថាជាសកម្មភាពមួយដែលយើងទៅគ្រប់គ្រងទៅដល់អត្ថភាពទាំង8បាទនៅក្នុង ESP ក៏ដូចជាឆ្លើយតបជាមួយនឹងយុទ្ធសាស្ត្របញ្ញកោណអញ្ចឹងទោះសកម្មភាពយើងច្រើនមានចុះគ្រប់គ្រងបច្ចេកទេសសិក្ខាសាលាទៅផ្ទៀងផ្ទាត់ទិន្នន័យឬមួយក៏ដោយប៉ុន្តែចុងក្រោយតើយើងផលិតបានជាទិន្នន័យអីមួយយើងផលិតបានជាសមិទ្ធផលអីមួយបាទអញ្ចឹងសូមលោកគ្រូពិនិត្យមើលការងារហ្នឹងអញ្ចឹងពេលដែលទីមកគឺមានត្រឡប់មកអស់ហើយបាទនេះគឺជាតួលេខសកម្មភាពអនុវត្តសកម្មភាពប្រចាំឆមាសទី2បាទនេះគឺជាវឌ្ឍនភាពនៃការអនុវត្តថវិកាបាទនេះគឺជាវឌ្ឍនភាពនៃការសម្រេចបានកិច្ចព្រមព្រៀងសមិទ្ធកម្មបាទក៏យើងមានឆាតបាទបន្តមកទៀតគឺនេះបាទសូចនាករកិច្ចព្រមព្រៀងសមិទ្ធកម្មគឺសម្រេចបាន1បាទគឺនេះគឺយើងទាញយកមកបាទអញ្ចឹងយើងទាញចូលមកក្នុងនេះគឺទាញចូលក្នុងរបាយការណ៍នេះគឺលោកគ្រូមិនបាច់ទៅ copy បញ្ចូលទេគឺយើងនឹងទាញចេញមកពីត្រាងឧបសម្ព័ន្ធខតែម្ដងបាទសម្រាប់សូចនាករណាដែលសម្រេចបានតាមចំណុចដើរក៏ដូចជាសូចនាករដែលអាចទទួលយកបានហើយក្នុងនេះគឺយើងនឹងរៀបចំ clear មួយដែលអាចយើងពិនិត្យមើលបានគឺមានន័យថាយើងមានសូចនាករបាទយើងមានចំណុចដៅបាទយើងមានឯកតាបាទអញ្ចឹងគឺទាមទារការបញ្ចូលផែនការពេលដែលយើងបញ្ចូលសូចនាករហ្នឹងគឺទាមទារឲ្យលោកគ្រូបញ្ចូលឲ្យគ្រប់លក្ខខណ្ឌបាទអញ្ចឹងនៅក្នុងសូចនាករគឺវាដាច់គ្នាទេគឺដូចជាសូចនាករមួយនេះបាទអញ្ចឹងមកបន្ទាប់មកទៀតគឺយើងមានឯកតាបាទហើយចំណុចដៅនិងស្ថានភាពបាទអញ្ចឹងគឺយើងធ្វើការទាញគេថា
ផ្សំឃ្លានឹងមកដើម្បីឲ្យទៅជាឃ្លាមួយដែលអាចស្ដាប់បានអញ្ចឹងសូមឲ្យកន្លែងការបំពេញរីកាសូចនាករការបញ្ចូលសូចនាករនឹងឲ្យទៅតាមលក្ខខណ្ឌដែលក្រុមការងារបានជំរាបបាទចឹងបន្ទាប់មកទៀតយើងចូលដល់សូចនាករលទ្ធផលក្នុងឆ្នាំឬមួយក៏ថវិកាកម្មវិធីហ្នឹងគឺបាទចឹងគឺយើងមានក្រាបមានអីមកបន្ទាប់មកក្នុងនោះគឺយើងមានសូចនាករមួយបាទដែលសម្រាប់ហើយនឹងមួយទៀតគឺយើងបានទាញយកមូលហេតុដែលមិនសម្រេចសូចនាករនឹងបាទគឺនៅក្នុងនេះគឺយើងនៅក្នុងកម្រិតអនុកម្មវិធីគឺមានបញ្ហាប្រឈម2ក៏ដាក់ថាគ្មានបាទអញ្ចឹងគឺយើងបានទាញយកមកបាទហើយក្នុងចក្រមសកម្មភាពគឺគាត់សម្រេចបានសូចនាករ2ក៏យើងបានទាញចូលក្នុងរបាយការណ៍ដែរហើយមូលហេតុបាទអញ្ចឹងនៅក្នុងនេះបញ្ហាប្រឈមនេះគឺគាត់បានយើងបានទាញចេញមកពីប្រព័ន្ធចាស់យកមកបាទអញ្ចឹងនៅពេលដែលពិនិត្យមើលរួចរាល់កែសម្រួលរួចរាល់អស់ហើយលោកគ្រូអាចទាញបានជា PDF ដើម្បីដាក់ជូនថ្នាក់ដឹកនាំចុះហត្ថលេខាក៏ដូចជា scan បញ្ជូនមកនាយកដ្ឋានបណ្ឌិតតាមដាននឹងវាតម្លៃបាទអញ្ចឹងយើងធ្វើការរក្សាទុកទៅខ្ញុំសូមដាក់នៅលើ document បាទនេះរបាយការណ៍បាទសូមរក្សាទុកបាទអញ្ចឹងនេះគឺជារបាយការណ៍ដែលយើងបានទាញយកមកបាទនេះគឺយើងមានជា cover បាទយើងមានជាគណយុគនយោបាយនាយកដ្ឋានបាទបានបញ្ចប់នៅខែមិថុនាបាទហើយសេចក្តីផ្ដើមបាទអតិភិបថវិកាផ្សេងបាទសូចនាករបាទនេះគឺជួនថ្នាក់ដឹកនាំគណយុចុះហត្ថលេខាអញ្ចឹងកន្លែងនេះយើងអាចកែមកជាគណយុគោលនយោបាយនិងផែនការអញ្ចឹងមកបាទបន្ទាប់មកនេះតារាងអបសម្ព័ន្ធកនេះគឺតារាងអបសម្ព័ន្ធខដែលយើងមានទាំងសូចនាករកិច្ចព្រមព្រៀងសមិទ្ធកម្មនិងសូចនាករលទ្ធផលក្នុងឆ្នាំបាទបាទអញ្ចឹងសម្រាប់ការធ្វើបច្ចុប្បន្នភាពប្រព័ន្ធទិន្នន័យពីប្រព័ន្ធចាស់ចូលមកប្រព័ន្ធថ្មីហ្នឹងគឺរួចរាល់ប៉ុណ្ណឹងហើយលោកគ្រូបើសិនបើជារៀបចំរួចរាល់ហើយយើងអាចចុចរក្សាទុកដើម្បីធ្វើបច្ចុប្បន្នភាពម៉ោងឬមួយក៏ថ្ងៃខែថ្មីបាទក៏បានឬមួយក៏យើងអាច save ទុកមួយធម្មតាក៏បានបាទអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងសូមអរគុណសូមជម្រាបលាបាទ